មន្ត្រីបញ្ជាការអាមេរិកបានបញ្ជាក់នៅក្នុងរបាយការណ៍មួយដែលបានចេញផ្សាយកាលពីថ្ងៃទី3ខែវិច្ឆិកាថាប្រទេសចិនកំពុងពង្រឹងសពាវុធនុយក្លេអ៊ែររបស់ខ្លួនលឿនជាងការរំពឹងទុកដែលមានកម្រិតស្ទើរតែប្រកៀកជាមួយនឹងសហរដ្ឋអាមេរិកទៅហើយយាអាស៊ីចិនអាចមានសមត្ថភាពផលិតក្បាលគ្រាប់នុយក្លេអ៊ែរបានប្រមាណ700គ្រាប់មុនឆ្នាំ2027ហើយអាចឈានទៅដល់1000គ្រាប់មុនឆ្នាំ2030តន្ន័យនេះមានច្រើនលើសការព្យាកររបស់មន្ត្រីបញ្ជាការពីឆ្នាំមុនទ្វេដងនេះបើតាមរបាយការណ៍ដដែលនេះបានបង្ហាញដែលដកស្រង់ចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានរយទ័រសាធារណរដ្ឋប្រជាមានិតចិនកំពុងវិនិយោគនិងបង្កើនការផលិតឧបករណ៍ដឹកជញ្ជូនសពាវុធនុយក្លេអ៊ែរតាមដីគោកតាមទឹកនិងអាកាសទៅតាមមូលដ្ឋានតបនានាលើសពីនេះចិនក៏កំពុងសាងសង់ហេដ្ឋារចនាសម្ព័ន្ធចាំបាច់មួយចំនួនដើម្បីគ្រប់គ្រងដល់ការពង្រឹងសមត្ថភាពនុយក្លេអ៊ែររបស់ខ្លួនការវិយតម្លៃនេះបានធ្វើឡើងតាមរយៈរបាយការណ៍ប្រចាំឆ្នាំរបស់ក្រសួងការពារជាតិអាមេរិកផ្ដល់ទៅកាន់សភាអាមេរិកស្ដីពីការអភិវឌ្ឍភាពរបស់យោធាចិនបច្ចុប្បន្ននេះសហរដ្ឋអាមេរិកនិងរុស្ស៊ីគឺជាមហាអំណាចនុយក្លេអ៊ែរឈានមុខគេទាំងពីររបស់ពិភពលោកប៉ុន្តែចិនក៏កំពុងតែខ្លាយខ្លួនជាមហាអំណាចនុយក្លេអ៊ែរទី3ដែលមានសមត្ថភាពបាញ់អាវុធនុយក្លេអ៊ែរពីលើដីទៅលើអាកាសនិងពីនាវាមួយទឹកផងដែរនេះបើយោងតាមរបាយការណ៍ដដែលនេះរបាយការណ៍នេះក៏សង្កត់ធ្ងន់ថាការកិត្តខំពង្រឹងសមត្ថភាពនុយក្លេអ៊ែររបស់ចិនទំនងមិនមែនជាការវាយប្រហារមកលើប្រទេសមហាអំណាចនុយក្លេអ៊ែរដដែលឬសហរដ្ឋអាមេរិកនោះទេប៉ុន្តែចិនចង់កំញាញប្រទេសផ្សេងៗដោយសមត្ថភាពនុយក្លេអ៊ែររបស់ខ្លួនជាមួយគ្នានេះកាលពីឆ្នាំមុនមន្ត្រីបញ្ជាការអាមេរិកបានរាយការណ៍ថាប្រទេសចិនអាចមានគ្រាប់បែកនុយក្លេអ៊ែរត្រឹម200គ្រាប់ឬលើសនេះពីដងប៉ុណ្ណោះនៅមុនឆ្នាំ2030សូមបញ្ជាក់ថាក្រុមអ្នកស្រាវជ្រាវឯករាជ្យមួយបានចេញផ្សាយរូបភាពថតដោយផ្កាយរណបមួយបង្ហាញពីទីតាំងផលិតគ្រាប់មីស៊ីលនុយក្លេអ៊ែរនៅភាគខាងលិចប្រទេសចិនបើយោងតាមមន្ត្រីការពារជាតិអាមេរិកបាននិយាយថាការរីកលូតលាស់យ៉ាងឆាប់រហ័សនេះជាក្តីបារម្ភមួយរបស់អាមេរិកករណីនេះបានលើកជាសំណួរមួយអំពីភាពតានតឹងផ្នែកយោធាលោកក៏ទាមទារឲ្យមានដំណោះស្រាយពីទីក្រុងប៉េកាំងជំវិញការអភិវឌ្ឍអាវុធនុយក្លេអ៊ែរ